ខ្ញុំដារ៉ានេះតាកំពុងតែមានវត្តមាននៅស្ថានទូតយួនឃើញថាតាំងពីប្រឡំរហូតមកដល់មកនេះបងប្អូនយើងនៅតែមានឆន្ទៈតស៊ូនៅក្នុងស្ថានទូតយួនទោះជាមិនឃ្លៀងខ្លាំងប៉ុណ្ណាក៏ដោយក៏មានដូចជាអ្នកខ្លះនៅឈរច្រកហាភ្លៀងមានឆាកមានអីនឹងមានអ្នកពាក់អាវភ្លៀងឈរកណ្ដាភ្លៀងនឹងមានការដុតលុយជួននឹងមួកជួនតែគាត់នៅតែតស៊ូទោះថ្ងៃនេះដែរដោយសារយើងចែកចេញពីក្រុមម្ខាងដាក់ញ៉ាំម្ខាងនៅឈរ នៅមកកឋានទូតយួនដើម្បីបច្ចាក់ពីកោជំហរបងប្អូនខ្មែរចាពេលនេះសូមជួបបាសសម្ភារអ្នកខ្ញុំជាមួយប្អូនស្រីនិងលោកពូមួយពីរនាក់ដែលគាត់បានពាក់អាវភ្លៀងឈើនៅកណ្ដាលភ្លៀងជាពិសេសមានបងប្អូនជាច្រើនដែលកំពុងតែដុតលុយយួនផងដែរថ្ងៃនេះបងចង់សួរថាថ្ងៃឃើញលោកពូហើយនិងបងប្អូនពាក់អាវភ្លៀងនេះអាចបច្ចាក់ទៀតកោជំហរអ្វីដែរបន្តតស៊ូដើម្បីជាតិពីព្រោះយួនវាចង់បានទឹកដីខ្មែរ ជាជើងទឹកបង្ហាញពីឆន្ទៈលោកពូជួយតែបាទបាទទូបីភ្លៀងយ៉ាងណាភ្លៀងចោលយ៉ាងណាក៏នៅតែតស៊ូដើម្បីជាតិមាតុភូមិយើងខ្ញុំមកបាតកម្មនៅមុខទូតយួននេះដើម្បីឲ្យ ស្ថានទូតយួនចេញមកសុំទោសខ្មែរដោយសារធានៈដោយសារតែអ្នកនាំពាក្យស្ថានទូតយួនបានបំភ្លៃពីទឹកដីរបស់ខ្លួនខ្មែរណាស់ជាពីគោចំហរដែលឃើញលោកពូឲ្យកងតោនខ្មែរយើងទូទាំងពិភពលោកបានដឹងក្នុងនាមខ្ញុំជាវិជ្ជាប្រវត្តិម្នាក់ខ្ញុំជាខ្មែរមួយរូបហ្នឹងឯងតួបីជាឃ្លៀងឬក៏ជួបឧបសគ្គយ៉ាងណាក៏ដោយក៏ពួកខ្ញុំនៅតែតស៊ូជានិច្ចចាតស៊ូតអត់ទេណាលោកពូចាតស៊ូជាតិ កំណាលៃភ្លៀងទួលលើនឹងក៏យើងនៅតស៊ូលោហិតចាអរគុណលោកពូមេបិជាការងកងរាជអាវុធហាត់ខេតក្រចេះត្រូវបានតឡាការនាំខ្លួនទៅសាក់សួរជំវិញសង្ស័យករណីគម្រាមយកប្រាក់ ហាត់ខេតក្រចេះគឺលោកវរៈសេនីយ៍ឯកមួយបណ្ណៈព្រមទាំងបពួកចំនួន2នាក់ទៀត ត្រូវបានអัยការអមសាលាដំបងខេត្តក្រចេះនាំខ្លួនកាលពីចុងសប្តាហ៍កន្លងទៅនេះពីទីស្នាក់ការពីអឹមប្រាំពីរយប្រាំបីស្ថិតក្នុងភូមិស្រែស្បើឃុំកបាដំរីស្រុកសំបូរយកទៅទីបញ្ជាការកងរាជអាវុធហាត់ខេត្តក្រចេះលោកចន្ទរដ្ឋាមេស្នាក់ការសន្តិសុខ7៨នឹងមនុស្សជំនិតម្នាក់ទៀតលោកសាក់សុខបន្ថែមទៀតបន្ទាប់ពីមានយោងតាមប្រភពដែលស្និទ្ធនឹងតឡាការខេត្តក្រចេះបានឲ្យដឹងថាការនាំខ្លួនលោកមុតវណ្ណៈនិងបពពួកមកសាក់សុនូ
ដែលជាមេស្នាក់ការសន្តិសុខ 6 ពាក់ព័ន្ធនឹងការនាំខ្លួនលោកមុតវណ្ណៈមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តក្រចេះនេះលោកឧត្តមសេនីយ៍កៅជាមេបញ្ជាការកងរាជអាវុធហត្ថខេត្តក្រចេះបានមានប្រសាសន៍ប្រាប់បណ្ដាញព័ត៌មានអប្សរាអេអិនអិនថាពិតជាមានការកោះហៅលោកមុតវណ្ណៈរួមជាមួយមេស្នាក់ការសន្តិសុខព្រំពីរ៉ាត់មែនតែពេលបំភ្លឺចប់ក៏អនុញ្ញាតឲ្យត្រឡប់ទៅវិញដោយពុំមានការចាប់ឃុំខ្លួននោះឡើយ ចំពោះការនាំខ្លួនមកសាកសួរពីរឿងអ្វីនោះលោកឧត្តមសេនីយ៍កៅជាមិនបានបញ្ជាក់នោះទេ។ដែលឡែកបើតាមលោកទីសុវណ្ណថលប្រធានរាជអាជ្ញាអមសាលាដំបងខេត្តក្រចេះឲ្យដឹងថាសំណុំរឿងរបស់លោកមុតវណ្ណៈនេះគឺត្រូវបានបញ្ជូនទៅអង្គភាពមួយទៀតហើយហើយការកិច្ចខ្លួនរបស់លោកមុតវណ្ណៈនេះក៏មិនអាចរត់ទៅណារួចនោះដែរ។